ុកបីជាពុកហើយម៉ែមានជីវភាពក្រីក្រយ៉ាងណាក៏ពុកតែម៉ែបេះបោចយកមកដើម្បីធ្វើពិធីផ្សំគុំឲ្យកូនមិនឲ្យទៅរកពីប្រភេទនេះណាកូនម៉ែសុំខ្ញុំសូមស្វាគមន៍ទូលីទៅទីកន្លែងទៅអាកាមិកខ្ញុំមកជួយមកសុំបិណ្ឌឆាកត្រឹមនេះដោយសារតែឥឡូវខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកំដរទោះបីជាមានគេប្រាប់រឿងអតីតអូអាប់នឹងជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសមិនស្ដាយក្រោយឡើយដែលខ្ញុំរៀបការក្រុមមុំបងអើយកូនក្រុមមុំបងអើយបងក្រុមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស្ចារ្យតែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូនផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដូនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាកូនក្រមុំបងអើយកូនក្រមុំបងអើយបងព្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស្ចារ្យតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូននិងខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដូនថែរក្សាគ្នារហូតដល់គូគឺចិត្តមិនអាចផ្លាស់ប្ដូរណាកូនក្រុមមុំបងអើយកូនក្រុមមុំបងអ
ាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតទឹកមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងតាញញឹមហើយជូនពរកូនកូនក្រមុំបងអើយកូនក្រមុំបងអើយអូនគ្រាន់តែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃហេតុអ្វីបែរជាហូតទឹកមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរកូនកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច